លោកសេ নি កជនជាទីគោរពសាលាដំបងរេខធានីភ្នំពេញបានចេញដឹកការខំខ្លួនបរោះម្នាក់ដែលបើករយនម៉ាក Ford Psor បុករះនៅក្រោមស្ពានអាកាសរិស័យកៅដែលស្ថិតនៅក្នុងខណ្ឌរិស័យកៅរេខធានីភ្នំពេញបណ្ដាឲ្យមនុស្សប្រុសស្រី4នាក់បាត់បង់ជីវិតភ្លាមភ្លាមនៅនឹងកន្លែងកាត់ហេតុនិង4នាក់ផ្សេងទៀតរងរបួសដាក់ពន្ធធានាគី សាឡាដំងរេខធានីភ្នំពេញបានជិះដេកាខំក្លួនបរោះដែលបើករយន្ត Ford Ranger ដែលបុករះម៉ូតូនិងរយន្តជាចរាចរណ៍គ្រឿងបੰដាឲ្យមនុស្សប្រស្រ័យចំនួន៤នាក់បានបាត់បង់ជីវិតនៅក្រោមស្ពានអាកាសឫស្សីកែវយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យសាឡាដំងរេខធានីភ្នំពេញនៅថ្ងៃទី23ខែមករាឆ្នាំ2024បានឲ្យដឹងថាបានទទួលຈັດការលើសំណុំរឿងព្រមត្តនលេខ490ចុះថ្ងៃទី22ខែមករាឆ្នាំ2024ទាក់ទងនឹងករណីគ្រោះថ្នាក់ចរាចរណ៍បង្កឡើងដោយរយន្ត

បស.ពាក់ផ្លាកលេខភ្នំពេញ 2AZ 5854បណ្ដាឲ្យស្លាប់មនុស្សបុគ្គលក្នុងរងរបួសមនុស្សបុគ្គលដែលមានជន់ត្រូវចោតឈ្មោះនាងសំអុនភេទប្រុសអាយុ56ឆ្នាំជន់ចិត្តខ្មែរត្រូវបានចោតប្រកັນពីបទបោកប้อដោយទ្វេប្រហេខ្ជាយៗមិនប្រុងប្រយ័ត្នឬមិនគោរពកតាបកិច្ចដែលបົດបញ្ញត្តិស្ដីពីចរាចរផ្លូវគុកតម្រូវបណ្ដាឲ្យរបួសនឹងស្លាប់អ្នកដតីប្រព្រឹត្តនៅចំណុចស្ពានឫស្សីកៅប្រសពផ្លូវចិត្តលេខ5ឬស្ពានឫស្សីកៅថ្មីភូមិមត្តភាពសង្កាត់ឫស្សីកៅខណ្ឌឫស្សីកៅ រិទ្ធនីភ្នំពេញកាលពីថ្ងៃទី20ខែមករាឆ្នាំ2024បទល្មើសព្រហ្មទណ្ឌដែលមានចែងឲ្យប្តឹងទៅតុលាការតាមបញ្ញត្តិមេត្រា83កថាខណ្ឌទី2ចំណុចខចំណុចនិងមេត្រា58កថាខណ្ឌទី2ចំណុចខចំណុចកនៃច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកបន្តពីបានសួរចម្លើយជនលោជជនត្រូវចោទនិងបានពីនិត្យផតាំងចៅក្រមសើបសួរនៅសាលាដំបូងរិទ្ធនីភ្នំពេញបានសម្្រាច់ឃុំឃ្លុំបណ្ដោះអាសន្នលុះជនត្រូវចោទឈ្មោះនាងសំអូន ដើម្បីបន្តការស៊ើបសួរតាមនីតិវិធីសមរំលត់ថាមនុស្សប្រុសស្រី4នាក់បានបាត់បង់អាយុជីវិតភ្លាមៗនៅនឹងកន្លែងកើតហេតុនិងបុគ្គលផ្សេងទៀតរងរបួសធ្ងន់ស្រាលត្រូវបានរយជនសង្គ្រោះដឹកយកទៅសង្គ្រោះភ្លាមៗនៅឯមន្ទីរពេទ្យក្នុងករណីបារម្ភអាម្នះបើករយជន For Ranger បុករះម៉ូតូនិងរយជនជិះចរានគ្រឹងនៅក្រោមស្ពានអាកាសឫស្សីកែវហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង6:40នាទីយប់ថ្ងៃទី20ខែមករាឆ្នាំ2024ចំណុចក្រោមស្ពានអាកាសឫស្សីកែវក្នុងសង្កាត់ឫស្សីកែវ can bese kai reth ni prom pinh បតាមប្រភពនៅកន្លែងកើតហេតុបានប្រាប់ភ្នាក់ងារ Freshnews ថានៅមុនកើតហេតុគេឃើញចរាចរណ៍ដុំមួយញឹកនៅចំណុចស្ទប់ក្រោមស្ពីនអកុសលសាកៅដោយមានអ្នកដំណើរដោយរយន្តនិងម៉ូតូជិះចរន្តគ្រឿងឈប់ចាំស្ទប់ស្រាប់តែបារម្ភម្នាក់បើករយន្ត Forerunner មួយគ្រឿងបោះសោះពាក់ស្លាកលេខភ្នំពេញ PZ5854 ធ្វើដំណើរចុះពីស្ពីនឫស្សីកៅក្នុងទិសដៅបិកើតមកលិចដោយលបឿនលឿនមកបុករះក្បាលអ្នកពុះចៃត្រង់ស្ពីនម៉ូតូ4គ្រឿងនិងរយន្តចំនួន2គ្រឿងបណ្ដា ឲ្យរងកាខុចខាត់ទៀបជាប់ក្រាំរយុនរីប៉ៃពេញផ្លូវរីឯអ្នកជិះម៉ូតូបានបាត់បង់អាយុជីវិតបុគ្គលក្នុងនោះមានស្រី3នាក់ក្នុងរងរបួសធ្ងន់ស្រាមួយចំនួនទៀតត្រូវបានរយុនសង្គ្រោះដឹកយកទៅសង្គ្រោះភ្លាមភ្លាមនៅឯមន្ទីរពេទ្យកាលម៉ែតភ្លាមភ្លាមអ្នកបើកបររយុនបង្កត្រូវបានសមត្ថកិច្ចខត់ខ្លួនយកទៅប៉ោះរឹសឯតៅដើម្បីស៊ូនោមភិកីបង្កបើករយុនម៉ាក Ford Ranger ព ò សអពាកផ្លាកលេខភ្នំពេញ 2AZ5854 បើកបរដោយឈ្មោះនាងសំអូនអាយុ50 មួយឆ្នាំមករបរមន្ត្រីกระทรวงសេដ្ឋកិច្ចនិងហរញ្ញវត្ថុមានទីលំនៅផ្ទះលេខ40អេផ្លូវលេខ210ភូមិ4សង្កាត់ច្រាំងច្រេះ1ខណ្ឌរឹសកៅរេតធីភ្នំពេញ